្មើនឹងខ្លួនឈរណៃអូនអបអបស្រីក្នុងលោកាពីបានឃើញចិត្តចិត្តរៀនគួចប្រាថ្នាដឹងខ្ញុំដឹងខ្ញុំដឹងថាខ្លួនខ្ញុំខុសព្រមខ្ញុំព្រមខ្ញុំព្រមទទួលនៅកំហុសតែខំនៅតែខំធ្វើអ្វីក៏មិនកើតសំតាគេជេរហេខ្ញុំមិនជាមួយពួកម៉ាក់ទៅជប់លៀងមានគ្នាមកគូអេទេណាត់គ្នាឲ្យហើយគុំឲ្យពួកម៉ាក់ឯងចាំយូអេបើកឡានទៅតាមផ្លូវអានោះមកចិត្តសេហ្វាក់យូខ្ញុំបត់ចេញថយក្រោយហើយបើកទៅចិត្តសេហ្វាក់យូ2អេPiano Remix The science telling for memoryThank you.
Sri Lanka, spending all your money on me.